just park. Cho tầm nào có bán này. Just park, we can walk. It's good exercise. Yeah. Okay. Okay, tập dừng chừng. Bạn đang chơi riêng đấy, bóng bốn. Hello, hello, we're back. How are you napping? Good. Everyone, come and join us. This is our last meal for the dinner. Cha.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Thank you.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ធ្វើនេះនេះនេះដែរបងងើបឡើងតោនេះបាត់ហើយឡើងនេះឡើងតុកដាក់ទឹកព្រលឹមដាក់ number 1មួយគឺមកនេះបងប្អូនរំសួស្តី Happy Sunday Messi មែនទេមើល It's okay ចាំមិញ tired ទៅគេង early គេងលក់ហើយគេងស្ដាប់ហើយបងEveryone still asleep. Cold. You don't want to sleep.អត់ទេយាយនៅក្នុងភួយឯងអូននៅក្រៅភួយមកថាយាយផោមមកយាយផោមអូយរាប់មកបោះមកបាត់បាត់ទៅមកបាយផោមតែអាណាផោមស្អុយទៅនៅផោមផោមមែននេះមានស្អុយចឹងហើយស្អុយមកទៅជីងអាចជីងអាចចឹងហ្នឹងអូចឹងណាយកទៅទៅអាណាជុះអាចណាទៅគេបងប្អូនជប់អ្នកអស់ហើយបន្តិចទៀតទៅចាមកគុនអូន breakfast is ready ញ៉ាំអីញ៉ាំគុយទាវកញ្ចប់ it's really good put in the trailer and a dirty on a dirty bag so everyone come and join me ញ៉ាំតិចសិនចាសុំមកគុនគេបងប្អូនលោករៀបចំឲ្យគ្រូទៅបែរសារណាសាច់គោដើម្បីស្វាមជួគ្រឿងចង់ឆាអត់ចង់ឆាមកមុខអត់ទេមកជួបជួគ្រឿងទៅបានឆាតើដែរស្រក់ខ្លាញ់ចឹងណែឆាតាពីមកមិនទៅពីផ្ទះតាមទៀតហើយចូលទៅបានណែនេះតាមមុខនេះឆ្ងាញ់មកនោះមានសាច់គោអត់ទៅពីទៀតអត់ហ្នឹងថាខ្ញុំទៅទៅសាច់គោអាំងចង់ទៅពេតអត់សោះI gotta boil the meat first. Yeah. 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 Yeah.Yeah. And then the wings here. Italian sausage. Italian sausage. No, no. That's not a box. That's it. No, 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 no,គាត់ថាគាត់មកសួរគាត់ថាអាអាអូនមានជាសៃកូផងដែរបងប្អូនមករកចែមិនពេញបើញ៉ាំញ៉ាំចាំធ្វើឡាប់ដាំជើងបងប្អូនបន្តិចទៀតចាប់ដើមហើយចាប់ដើមហើយណាស់ទុតាមហើយណាស់ Just good about when I make but I yeah got hope by a god ចាំស្បែកដាក់បន្លែទៅសាបហើយបាត់អីណាមកមកដាក់បន្លែសិនហីទៅដាក់ឡើយគេសឹកតែក្របយ៉ាមកពីដីបាទចាស់ត្រីអើយបាទអញក៏ស្អីបងប្អូនក៏ស្អីអូនសម្លាញ់ដែរអោបសឹកបងកណ្ដាលយោចាស់ត្រីសឹកបងកណ្ដាលយោGood morning, brother. Good morning. Cheers. Our last day here. Yes, yes. Our last day. Yes. Enjoy. No, no, just hot. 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 No, no, just hot.ដល់សុកម៉ែចៅលើទៅសុកម៉ែរាល់ថ្ងៃអត់មានផ្ទះនៅអ
អាយតាទៅស្ទូកម៉ែអាយតាស្ទូកម៉ែស្រីតែស្គីស្រីណាទិញម្ហូបច្រើនពេកកុំយកស៊ីចានណាអ្នកណាទិញម្ហូបមកទិញពេកកុំយកម្នាក់នឹងគិតទៅខ្លួនឯងទេអាម្នាក់ណាទៅជួបមកម្ហូបបាក់គ្រប់ហ្នឹងជួបតាមអាយតាមកដល់បាក់ឡានតាមគាត់អាយគេរត់ទៅតែគ្នាយើងចេះទៅថាចេះវិញយេចេះដឹងខុសត្រូវយើងមើលដាក់ពួយអស់ឯងទៀតទិញសំរិទ្ធក្រោមអញ្ចឹងទៅទេវនរពួកមានកលិកទៅគូណាយដល់ចឹងគេមកទៅសាយមកទៅសាយដីវត្តមួយដបងក៏មិនប្រាក់ទៅបាញ់បោស៊ីគេសាយចាក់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 តែមកពីបើមិនរើភូកអញជើងខ្លាំងត្រឡប់ផុននឹងបោះហើយបាយណាអញចប់តែម្ចាស់ផ្ទះគេមិនអោយទៅពេលលេងទៅពេលលេងអាប៉ុនទៅមានចំណាមកចង់យកមកអាខ្វេឡើងខ្វេចុះបាក់បាត់ខ្វេចាំអញខ្លាចតែចាយខ្លាចមកគាត់រត់រួមផ្ទះទៀតផ្ទះវារួមផ្ទះហើយយកអាប្រាប់ភូកអញទៅទីនោះអញតាមរកអាធូលមកវិញហ្នឹងអាជាវាទេអានយកបាច់ជើង100ជាងដែរហើយខ្ញុំឆោជួបដល់ប្រើទីចាំហើយអូនឡូចាំញ៉ាំហើយហូបច្រើនមកអត់ទេណាបែអឺ friend ប្រពន្ធខ្ញុំនិយាយសាវអូយ100ចាំអូមែនអូនតាមជួសគោគេមិនហៅរុយអានោះអាបោមដូចទៅពីចានបានហើយទៅពីនោះមកហូបមកទៀតចាប់ប្រមញ៉ាំហើយចាមកចូលរួមញ៉ាំមកមួយទៀតដែរណាតែតុកពីរថ្ងៃក្រោយយើងជុំគ្នាអញ្ចេះអញយកតុកមូលមកតុកពីរតុកពីរតុកយកមើលអាម៉ាក់អើយសូហ្វាអញក៏មិនខ្វិនសូហ្វាយកនេះសូហ្វាទៀតប្រាជ្មៀលពេលនេះពេលនោះអញយកកំភ្លើងមក clean ណាយកមកថាយកមើលលើម៉ាស៊ីអាយតាហ៊ានមានស្រីអញបាញ់យកឯងអញថាអូកំលេងអញ្ចឹងទេហើយយ៉ាងទៅឡើងទៅមកពីដល់អញយកកំភ្លើងហ្នឹងមកថាកេះកៃហើយរៀបចំបាក់កបោមើលទៅហើយបឹងលឹកជាងងើអញឈប់មកទុះអញចាំដាប់លឺសូថាលឺសូថាស្រីអូយអញថាថាជាហ្នឹងឯងបងប្អូនញ៉ាំបាយផៃជា5នាទីឥឡូវពងរៀបចំទុកដាក់ពេកកបបន្តិចបន្តួចលឿនអាប់ខ្ញុំធ្វើចឹងមែនលេងអាសិនបងអញកណ្ដាប្រៃខ្ញុំលាប់អាក្រក់អូខេជាពាក់ដួងកាលខ្ញុំនៅក្មេងណាកាលហ្នឹងគេប្រើអា VCR ឯងប្រាប់ចាក់កុនខ្សែតមើលមីអូនអើយនេះគេទិញប្រើគ្រប់គ្នានៅថៃរូលចេះតែ2ថ្ងៃខូចអាចាំមើលជាពាក់ហ្នឹងដើរមកវិញទៅលាក់ព្រៃដំបូងផ្ទះមកទៅបាក់ខ្ញុំនិយាយសាយអូទៅជឿគេឥឡូវហ្នឹងរបស់គេឲ្យហ្វ្រីកុំយកចាំយកមកខូចជួយដល់ធំត្រាមយើងប៉ះតែខ្ញុំទទួលបានដូចថាជាលុយឬក៏មាសអត់ទៅឲ្យខ្ញុំយកហ៎ជួយដាក់អមគេបងប្អូន everyone is gone right now ឡើងវីលតែម្ដងខ្ញុំសូមឲ្យពេញកន្លែងណាល្អលេងបងប្អូនទៅផ្ទះអស់ហើយនៅសល់តែពួកខ្ញុំប្រមាណឡាន5 6ឡានហ្នឹងឯងខ្ញុំធ្វើដំណើរឆាប់ឆាប់ខាងមុខនេះផងដែរបាយអូន nice to see you all yes បាយសែនឌីបាយបងរ៉ានីណែថងសារមួយទៀតយើង We meet you next time បាយបងយំឈប់ឈប់ឡៃអូថតអេឈប់ឡៃលើស្ពានអើឈប់លើស្ពានហ៎បង Rom Sport ក៏ថ
ធ្វើដំណើរហើយLinh nhá.